ស្លាប់ទៅ សាវយីសាវយី ហឹងម្ចាស់ឋានសួគ៌ មួយឈូហៅនាងពិតជាចង់ជ្រៀតជ្រែកមែនណា ស្ដេចនេះខ្ញុំមិនចង់ជ្រៀតជ្រែកទេលោកភ្លេចថាវិមាននាគរាជនិងវិមានហង្សស្ថិតក្រោមការគ្រប់គ្រងរបស់យើងទេហ៎ពាក្យសម្បត្តិនិងសន្យា ពួកគេបានភ្លេចសន្យាហើយតើពួកគេចង់មានជីវិតនៅឋានសួគ៌ទៀតទេនាងចង់រួបរวมជាមួយវិមានហង្សហើយប្រឆាំងជាមួយយើងតែមែនដែរទេ ខ្ញុំគ្មានចេតនាជ្រៀតជ្រែកក្នុងសង្គ្រាមរវាងវិមានទាំងពីររបស់លោកទេក៏ប៉ុន្តែវិមានហង្សត្រូវបានគៀបសង្កត់ដោយប្រសាទនេះរបស់លោកនេះជាអ្វីដែលយើងមិនចង់ឃើញបើលោកនៅតែចង់សម្លាប់លោកចាងយើងនឹងវាយលោកទាល់តែស្លាប់ ឥឡូវនាងជួយចាងឡានជានេះគឺស្មើនឹងការខ្ជះខ្ជាយសម្រាប់ឋានសួគ៌មែនទេបើសិនជាយើងត្រូវធ្វើសង្គ្រាមជាមួយគ្នាមែននាងគ្មានឱកាសឈ្នះនោះទេ លោកមានអំណួតពេកហើយលោកសម្លាប់បានឬយ៉ាងណាមិនមែនវិមាននេះរបស់លោកអ្នកសម្រេចទេហើយវិមាននេះរបស់លោកគឺចាត់ទុកថាក្បត់ហើយនឹងត្រូវដកហូតតំណែងទាំងអស់ តើនាងមានន័យថាម៉េចហ៎នាងចង់ឲ្យខ្ញុំឈប់មែនទេរងចាំនាងរួបរวมគ្នាហើយមកបំផ្លាញវិមាននេះមែនទេ លោកយល់ខុសហើយការបំផ្លាញវិមាននាងមិនមែនជាអ្វីដែលយើងចង់ឃើញនោះទេបើអ្នកទាំងពីរត្រូវគ្នាវិញមានតែពួកយើងរស់នៅដោយសន្តិភាពតែប៉ុណ្ណោះ លោកម្ចាស់ស្រីបើសិនជាគេព្រមមិនប្រយ័ត្នយើងចាត់ទុកថាថ្ងៃនេះគ្មានអ្វីកើតឡើងទាំងអស់កន្លះឆ្នាំមុនក្រុមរបស់លោកបានបន្តធ្វើសង្គ្រាមប៉ុន្តែមិនខ្វល់ពីរឿងឈ្នះនិងចាញ់តើលោកគិតយ៉ាងម៉េចដែរគ្មានផ្លូវទេថ្ងៃនេះគឺជាឱកាសល្អសម្រាប់ព្រះរាជបុត្រនៃឋានសួគ៌ខ្ញុំមិនអាចបញ្ឈប់បានទេ លោកពិតជាចង់កំទេចទាំងអស់មែនទេ វាជាទូនាទីនាងធ្វើតាមអ្វីដែលនាងសុំទៅចោះកុំបន្ទោសថាមិនចេះអត់ធ្មត់មុនខ្មៅនឹងសម្លាប់ពួកឯង ហ្វឹងសឹងលោកត្រៀមខ្លួនហើយនៅមិនត្រូវឲ្យឋានសួគ៌របស់ព្រះត្រូវខូចខាតដោយសារមនុស្សដូចជាលោកនោះទេវាជាសំណាងអាក្រក់បំផុត ល្អចាំទទួលទៅល្អចាំទទួលទៅ បញ្ចេញមក